ះខ្លាំងណាស់ក៏ហមចន្ទឆាយបាទកំពុងតែឆាតឆេះទីតាំងមកកន្លែងបាទនៅបាទឡានទឹកមកហើយបងឡានទឹកមកបងបងខាង3បងបាទហេតុការគីភ័យនេះស្ថិតតាមម្ដាយផ្លូវ428បាទក្នុងមូលដ្ឋានសង្កាត់បឹងតបែកខណ្ឌចំការមនរាជធានីភ្នំពេញរថយន្តប្លុកគីភ័យបានមកដល់មកគ្រឿងទៀតហើយនៅខាងក្រោយខ្នងខ្ញុំនេះបាទដាច់ភ្លើងដល់ក្រហមឆ្អិនឆៅបាទកំពុងតែបន្តលេបតបាក់ទីតាំងខាងលើនេះពូលើនឹងឃ្លាំងឬក៏អីក៏ដែរពូហ្នឹងតែប្រជារដ្ឋហ្នឹងអួយចាំលក់ចាំព្រួយអូហើយហ្គែហើយហ្គែមែនពូតតលោកពីយ៉ាលោកអីហ្នឹងអូគាត់និយាយខ្លាំងគាត់ដាក់កេះពីយ៉ានោះអូកេះក្រដាស់គេអីចឹងទៅបាទគេឆាប់លឿនឲ្យថាអាហ្នឹងអូនដំបងជុកទៅខ្សែភ្លើងហ្នឹងអូនបាទដល់លើកបឹងបឹងមកឆាប់អត់ទាន់យើងបាញ់ភុងប្រហែលជាចូល10ជើងភុងណាបាទបាទអាធុងអាយើងបាញ់ហ្នឹងឲ្យខ្សោទៀតចាល់អូនខ្សោខ្លាំងទៀតលើអរគុណពូអរគុណពូបាទបាទអឺប្រិមត្តទូរទស្សន៍ឥឡូវខាងពលរគីភ័យកំពុងតែបាញ់នៅខាងនោះបាទបាទបាទមើលខ្សែភ្លើងកុំក្រដាស់កេះក្រដាស់ណាបាទបាទបាទអូក៏ទៅចឹងទៅមិនញ៉ាំមួយញ៉ាំមួយបាទបាទដែលដាក់ភ្លើងនេះគឺក្រហមឆ្អិនឆាយកំពុងតែលេបតបាក់ទីតាំងផ្ទះខាងលើហ្នឹងតែម្ដងដែលស្ថិតតាមម្ដងផ្លូវលេខ428បាទដែលស្ថិតក្នុងមូលដ្ឋានសង្កាត់បឹងតបែកខណ្ឌសកាមនរាជធានីភ្នំពេញទឹកទៅអីអូអាចថាប្រទេសនេះបោះទៀតហើយសតពូតែអាយអំសុខលទេណាបាទបាទនេះគឺកណ្ដាលអគ្គិភ័យកំពុងតែឆាបឆេះទីតាំងផ្ទះមកកន្លែងបាទទៅតាមមកដល់ផ្លូវ428ដែលស្ថិតនៅក្នុងមូលដ្ឋានសង្កាត់បឹងតបែកខណ្ឌចំការមនរាជធានីភ្នំពេញហើយយើងឃើញថាអណ្ដាតភ្លើងដល់ក្រហមចិនឆៅកំពុងតែលេបតបាក់ផ្ទះខាងលើរាដាដល់ផ្ទះមួយខ្នងទៀតដែលនៅជាប់គ្នានេះបាទគឺពីរខ្នងជាប់គ្នាហើយហើយដល់យើងឃើញហើយអណ្ដាតភ្លើងបាទខ្សល់នឹងធ្លាក់មកមកខ្លាំងទៀតហើយធ្វើឲ្យអណ្ដាតភ្លើងហ្នឹងឆេះសន្ធោសន្ធៃតែម្ដងហើយនៅខាងក្រោយខ្ញុំនិងនៅខាងមុខខ្ញុំមានរថយន្តប្លុកគីភ័យជាច្រើនគ្រឿងក៏កំពុងតែអន្តរាគមបាញ់ប្រលុតបាទជាបដាបដាហើយ
អូនរៀលបាទបាននេះអណ្ដាតភ្លើងកំពុងរៀលដាដល់ផ្ទះដែលនៅឈប់នឹងហើយបាទដែលដំបងឡើយគឺឆាបឆេះនៅខាងមុខអូបាទហើយប្រព័ន្ធនៃការណែគីភ័យនេះរជនប្លោកគីភ័យជាច្រើនគ្រឿងកំពុងតែសហការគ្នាអន្តរាគមបាញ់ផលិតបាទក្នុងហាត់ការគីភ័យឆាបឆេះផ្ទះប្រជាពលរដ្ឋនៅតាមបណ្ដាផ្លូវ428ដែលស្ថិតនៅក្នុងមូលដ្ឋានសកាត់បឹងត្បែកខណ្ឌចំការមនរាជធានីភ្នំពេញตักสบู Thank you.
Thank you.